1 2 3 ចាប់ដើមអេអូអូអូបោះសោតខ្ញុំខ្ញុំតាលើកទី2 1 2 3អេអាទីហងើមឯងក៏ខ្លីម៉ែហឺតែដកហឺតែអស់ដកខ្យល់ចូលឲ្យអស់កំប៉ុងទៅហៅអោះលើកទី3 1 2 3ទុកខ្យល់តាមមាត់ផ្លុំតោះលើកទី4ក៏លើទី5ទីជាយឹមបើខ្សាចូលឲ្យអស់អស់លើទី6ហូរឲ្យខ្លាំងទៅតលើទី7តលើទី8តោះលើទី9ឲ្យខ្លាំងតោះចង់ក្រោយលើទី10ឲ្យអស់អូយ៉ាងណាអត់ទៅអត់ទៅ